Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Mohon Islam tepah jati serlai. Cho jeung picharana ne ka leuk laeng robah ulama Islam. Ne khnom prasah robah puke tha. Ajaban liman la yasbiru ala narid dunya lahzatun wahidah. Thumma huwa yastahinu binaril akhirah. មានន័យថាជាការហួសចិត្តចំពោះបុគ្គលដែលមិនអាចត្រមត្រនៅកម្ដៅភ្លើងលោកីនេះសូម្បីតែមួយភ្លែតក៏មិនអាចត្រមបានផងប៉ុន្តែផ្ទុយទៅវិញពួកគេបែរទៅជាប្រងើយកន្តើយចំពោះកម្ដៅភ្លើងនៅក្នុងថ្ងៃបរលោកទៅវិញនេះគឺជាអ្វីដែលជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមហើយវាជាការហួសចិត្តនេះ គឺចង់សម្ដៅទៅលើថាមនុស្សម្នាក់ៗដឹងថាខ្លួនឯងមិនអាចត្រមត្រនៅកម្ដៅភ្លើងសូម្បីតែមួយចំណែកនៃភ្លើងមានន័យថាមួយចំណែកនៃកម្ដៅ70ដងលើកម្ដៅភ្លើងនៅលើលោកីយ៍នេះក៏មនុស្សមិនអាចត្រមបានផងចុះហេតុអីបានជាប្រងើយកន្តើយចំពោះភ្លើងនៅរក់ដែលវានឹងដុតកម្ដៅចំពោះបុគ្គលណាហើយដែលមិនព្រមប្រតិបត្តិនៅអ្វីដែលជាបទបញ្ជារបស់ព្រះអម្ចាស់ រ៉ាស៊ូលុល្លោះសល្លល្លោះអាលៃហិវសល្លាមបានរំលឹកប្រាប់អំពីកម្ដៅភ្លើងនៅរូអវជ័យរបស់អល់ឡោះនៅថ្ងៃបរលោកថាណារុគុំយុសអ៊ុនមិនសាប្អីណយុសអ៊ុនមិនណារីជាហ៊ាន់ណាំគីឡាយារ៉ាស៊ូលុល្លោះអ៊ីនកានាសលាកាហ្វីយ៉ាកាលាហ្វុឌ្ឌិលាតអាលៃហិនណាប៊ីទិសអ៊ីនវស៊ីទីណយុសអ៊ុនគុលលុហ៊ុនណាមិស្លុហារីហារវ៉ាហូប៊ូខារី មានន័យថាភ្លើងរបស់ពួកអ្នកវានៅលោកីយ៍នេះវាគ្រាន់តែជាមួយផ្នែកក្នុងចំណោម 70 ផ្នែកនៃភ្លើងនៅរស់អវជ័យរបស់អល់ឡោះជាម្ចាស់តែប៉ុណ្ណោះពេលនោះគ្មានគេសួររ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមថាសូម្បីតែមួយផ្នែកឬក៏មួយជ្រុងនេះយ៉ារ៉ាស៊ូលុល្លោះគឺវាគ្រប់គ្រាន់ហើយមានន័យថាវាគ្រប់គ្រាន់សម្រាប់ការដាក់តនកម្មសម្រាប់អ្វីៗហើយបើយើងមើលកម្ដៅរបស់វានៅក្នុងលោកីយ៍នេះ កាលារ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមបានមានប្រសាសន៍ទៀតថាហ្វុឌ្ឌិលាតអាឡៃហិនណាប៊ីទិសអ៊ីនវស៊ីទីណយុសអានមានន័យថាអល់ឡោះជាម្ចាស់បង្កើនកម្ដៅនៃភ្លើងនៅថ្ងៃបរលោកនេះគឺលើសពីភ្លើងនៅរស់ភ្លើងនៅរស់ពីភ្លើងដែលមានកម្ដៅនៅលើលោកីយ៍នេះរហូតដល់ 69ដងថែមទៀតអញ្ចឹងមានន័យថាទាំងអស់ភ្លើងដល់អល់ឡោះបង្កើនមកកម្្រិតត្រឹម70ចឹងឲ្យតែមួយចំណែកឬក៏មួយកម្្រិតគាត់ដែលមកបំរើនៅលើលោកីយ៍នេះចឹងក្តៅប៉ុណ្ណឹងចុះទម្រាំ 69ឡើងលើទីកម្ដៅប៉ុន្មានរ៉ាស៊ូលឡោះបានរំលឹកថាគុលលុហុនមិស្លុហារីហាមានន័យថាភ្លើងទាំងអស់មកកម្្រិតមកកម្្រិតនេះគឺកម្ដៅស្មើគ្នាទាំងអស់ដូច្នេះអ្វីដែលរ៉ាស៊ូលឡោះសល្លល្លោះអាឡៃហិវសល្លាមចង់ដាស់តឿនយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះជាម្ចាស់សូមឲ្យធ្វើការប្រុងប្រយ័ត្នត្រៀមខ្លួនដើម្បីគេចចេញអំពីកម្ដៅភ្លើងដែលក្តៅលើសភ្លើងនោះកៃនេះ 70ដងសូមឲ្យត្រៀមខ្លួនចេញការត្រៀមខ្លួនគ្មានអ្វីក្រៅពីប្រឹងប្រែងប្រតិបត្តិនៅអ្វីដែលជាបទបញ្ជារបស់ព្រះអល់ឡោះជាម្ចាស់ហើយត្រូវតែបោះបង់នៅអ្វីដែលជាការបំរាមរបស់ព្រះអល់ឡោះជាម្ចាស់តាមរយៈជាការីរបស់ទ្រង់គឺនៅពីយើងមុហម្មាត់សល្លល្លោះហើយនៅអ្វីដែលមានបញ្ជាក់នៅក្នុងសាសនាអ៊ីស្លាមបង្កប់ប្រាប់ឲ្យធ្វើគឺធ្វើហើយអ្វីដែលអ៊ីស្លាមបង្កប់ហាមគឺត្រូវតែបោះបង់ដើម្បីជៀសវាង ក្នុងកម្ដៅភ្លើងនៅថ្ងៃបរលោកលុះត្រាតែយើងប្រតិបត្តិនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានវតាឡា هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته